បាយមិនបាច់វាយទេជើងក្រោមជើងក្រោមឬតែជើងលើទុកឲ្យខ្ញុំជើងក្រោមប៉ុន្តែស៊ីវាយមើលនេះមើលផ្លូវនេះអានេះផ្លូវរបស់គេនេះនេះវាយចាក់ស៊ីរបស់គេប្រហែលជា3ទឹកហើយនេះអានេះចាក់នៅលើផ្លូវបាត់ឲ្យរបស់ខ្ញុំអស់ហើយនេះផ្លូវអានេះនេះនេះអាផ្លូវចាក់សាបនេះបាទ8ម៉ែត្រស៊ីអស់នេះនេះសង់ជាប់1ម៉ែត្របាត់ហើយមិនអឺ4ទឹកបាត់4ទឹកនេះ បាយគេគ្រាន់តែប៉ុណ្្នឹង4ទឹកបាត់ហើយវិញបាយ4ទឹកហើយបាយទុំយករបស់ខ្ញុំបានទុំធ្វើបាយទុំធ្វើយកចេញបានបាន1ម៉ែត្រណានៅសល់ខ្ញុំ10ម៉ែត្រក្នុងក្នុងទៀតឲ្យខ្ញុំសុកចិត្តមិន ខ្ញុំមើលឡើយបងខ្ញុំទីទីកូនចៅមកដល់ អត់អីទេធ្វើចុះប៉ុន្តែគ្រាន់តែសុំឲ្យហឺ បានបងបាទ ព្រោះបាយដល់ធ្វើដល់សមុទ្រមកតិចបាយសំដងទេស្រួលយកតែអាចដីចេញមកស្អាតខ្ញុំធ្វើមកជួនឲ្យស្អាតឲ្យ បាទបងបាទ ណា បាទនេះកម្រនេះលើលើ បាទលើកបាយលើកឲ្យចាក់សាបឲ្យស្អាតមក គេ អីលើកចោលបើមិនលើកនឹងខ្ពស់មេឃជីបុកងាប់ គេកម្រហ្នឹងបង បាទទួមើលកាច់ជ្រុងនឹងបងឯងខ្លាចរឿងចរាចរណ៍ហ៎មើលនិយាយត្រង់មើលបងឯងមាន ខ្ញុំនិយាយត្រង់ និយាយពិតមើល និយាយនិយាយឲ្យស្មោះត្រង់ដោយសារខ្ញុំមិននៅក្រោយគេដែរនៅទេអញ្ចឹងគេខាងគេតអស់ហើយអញ្ចឹងអាដបូនេះក៏គេធ្វើហើយដែរដបូនេះមិនមែនខ្ញុំតែតបាំងជាងដោយសារអីខ្ញុំគិតថាអូបើខ្ញុំគិតគាត់គិតជាម៉ូតូសិតព្រេងអញ្ចឹងខ្ញុំសុំបាំងទៅ តែបងឯងមួយខ្ញុំសួរបងឯងមួយទៀតបងឯងមិនដែលមានអារម្មណ៍ថាកន្លែងហ្នឹងគ្រោះថ្នាក់ចរាចរណ៍ហ៎ មានអារម្មណ៍ឃើញរហូតដែរ ព្រោះភ័យព្រួយហ៎ ហើយនិយាយថា ព្រោះដល់ខ្ញុំធ្វើអញ្ចឹងបងឯងខឹងខ្ញុំអត់ទេ អត់មានខឹងទេ មិនបងអត់ខឹង ខ្ញុំខ្ញុំមិនត្រូវខឹងទេដោយសារអីវា ហឺទាំងអស់គ្នា ឲ្យតែឲ្យតែលាផងណាមួយវាបានផ្លូវធំទី2វាចំណៃបងរត់នឹងធ្វើនៅត្រឹមចិត្តខាងក្នុងក៏បានដែរដោយសារខ្ញុំនៅ អរគុណច្រើនណាស់ អញ្ចឹងណាហើយសុំពេល សុំពេលឥឡូវយើងនិយាយគ្នាអរគុណច្រើនដែលដឹងគ្រោះថ្នាក់ចរាចរណ៍ធ្វើនឹងធ្វើធ្វើដើម្បីកិច្ចអារឿងគ្រោះថ្នាក់ចរាចរណ៍ហ្នឹងតែធ្វើអាក្រមអស់លុយច្រើនណា ច្រើនដែរហ្នឹងមែន សារនេះឲ្យនេះខាងនេះចេញម្ចាស់ដី ចាអូបងក៏ចាក់ដែរ អូអត់ដឹងម្ចាស់ដីលោកម្ចាស់ហ្នឹងម្ចាស់ដីហ្នឹងមិនតិចមើលមុខអត់ស្គាល់ម្ចាស់ដី អ្នកជួលអត់ស្គាល់ចាស់ដី ម្ចាស់ដីហ្នឹង អ្នកជួលអត់ស្គាល់ទេ ឥឡូវឲ្យម្ចាស់ដីនិយាយត្រូវគ្នាវិញហើយ ខ្ញុំនិយាយទៅជាមួយឆាតមួយគាត់អត់ដែរឃើញមុខគ្នាទេនិយាយទៅចាំងទៅជួលផ្ទះមកមែនអត់ខ្ញុំមិនដែរ អើយលោកម្ចាស់ហើយលោកម្ចាស់ ដែរបាន មកពីលើមកមានលូអីរួចបិទលូអស់ហើយហ្នឹងមើលមើលស៊ីអានេះអស់ហើយនេះនេះហ៎ ទៅខំឯងមកទល់ ម៉ែនទឹកកន្លះម៉ែត្រកន្លះម៉ែត្រគ្រាន់តែចាក់លឺគ្រាន់តែនេះហ្នឹងកន្លះម៉ែត្រគ្រាន់ណាដើរឲ្យរួចអូយបាយធ្វើអីគេអាហ្នឹងគ្រោះថ្នាក់ណាបងស្រីអានេះគ្រោះថ្នាក់ណាបងឯងហឹងកពឹនេះអញយកការទៅកូននេះមានកូនអត់អូកាត់ទេ ចាកាត់ឡើយ មើលបងឯងកាត់ចោលមួយមើលធ្វើធ្វើកាច់ចឹងលើកអាហ្នឹងវិញហ្នឹងហើយអឺ ខំដាច់អានេះដាច់អាកាត់អី អានេះបងឯងមានកូននេះគ្រោះថ្នាក់ណា កាត់ចោលខាង គឺអាពូយើងអស់មាត់លូបាត់អស់អាលីទេមានអីទៀតអានេះធ្វើចាក់តែខ្ពស់ខ្លួនផ្ទះខ្លួនឯងហ្នឹង